ងប្អូនដឹងអត់ថាការងារដែលខ្ញុំអត់ចូលចិត្តបំផុតតាំងពីតូចមកហ្នឹងគឺថាការងារផ្ទះប៉ុន្តែឥឡូវនេះបងប្អូនចាខ្ញុំប្រែមកគ្រប់យ៉ាងទាំងអស់អញ្ចឹងមិនថាដូចពាក្យចាស់និយាយថាអញ្ចឹងពេលខ្លះយើងក៏គិតថាការងារហ្នឹងយើងមិនស្រឡាញ់យើងមិនចូលចិត្តតែថ្ងៃក្រោយទៅគឺយើងជិះអត់រួចទេយើងនឹងធ្វើវាដោយការស្រឡាញ់ហើយការចូលចិត្តដូចជាការងារធ្វើម្ហូបនេះអញ្ចឹងបងប្អូនខ្ញុំជាមនុស្សម្នាក់តាំងពីតូចតាំងពីក្មេងមកតែម្ដងខ្ញុំស្អប់ការងារផ្ទះហើយក៏ខ្ញុំអត់ចូលចិត្តនៅក្នុងការធ្វើម្ហូបដែររហូតដល់រាល់ថ្ងៃនេះគឺខ្ញុំអត់ចេះសូម្បីតែដាំបាយធ្វើម្ហូបនិយាយទៅការងារផ្ទះគឺខ្ញុំអត់តែម្ដងហើយចានអីហ្នឹងក៏មិនដែលលាងដែរនិយាយចំតែម្ដងមកនេះមិនមែនហែកគេខ្លួនឯងទេគឺនិយាយការពិតប្រាប់ខ្លួនឯងប៉ុន្តែបងប្អូនចាចាប់ពីពេលនេះទៅគឺបងប្អូននឹងឃើញខ្ញុំជាស្ត្រីមេផ្ទះពេញពេញតែម្ដងអូខេបងប្អូនខ្ញុំមកប្រាប់ពីដំណើរដើមតោងនៅពេលដែលខ្ញុំចាប់ជាមួយនឹងមុខម្ហូបក៏ដូចជាការធ្វើម្ហូបឡើងវិញក៏ដូចជាខ្ញុំរៀនធ្វើទោះជាខ្ញុំអត់ចេះក៏ដោយនេះឆាអីអស់នេះខ្ញុំចេះពីប្តីខ្ញុំទេគឺគាត់ចេះធ្វើអញ្ចឹងណាហ្នឹងហើយហើយឆាហ្នឹងគេហៅឆាធម្មតាអញ្ចឹងទៅចាហើយបន្ទាប់មកទៀតហ្នឹងគឺឆាជាមួយនឹងបន្លែឆាមួយអីអញ្ចឹងទៅហើយហ៊ានពីនេះហ៊ានពីនោះខ្លះទៅឥឡូវនេះទីបំផុតគឺខ្ញុំចេះបានខ្លះខ្លះនៅក្នុងការធ្វើម្ហូបប៉ុន្តែខ្ញុំគ្រាន់តែដល់ពេលខ្ញុំប្រាប់បងប្អូនថាខ្ញុំចាប់ផ្ដើមធ្វើម្ហូបនេះគឺខ្ញុំមានអារម្មណ៍មួយថាខ្ញុំធ្វើដោយការស្រឡាញ់បងប្អូនទោះជាខ្ញុំអត់ចេះធ្វើម្ហូបក៏ខ្ញុំធ្វើទៅខ្ញុំមានអារម្មណ៍ថាញ៉ាំបានមិនឆ្ងាញ់ទេប៉ុន្តែគ្រាន់ថាអាចញ៉ាំបានកូនកូនថាឆ្ងាញ់អីចឹងទៅប៉ុន្តែខ្ញុំមានអារម្មណ៍ថាខ្ញុំសប្បាយចិត្តណាតាមការពិតទៅការងារធ្វើម្ហូបដូចជាអត់មានអីពិបាកហើយក៏អត់មានអីសាំញ៉ាំដែរអត់ពិបាកដូចយើងរស់ស៊ីទេបងប្អូនប៉ុន្តែខ្ញុំពីដំបូងឡើយខ្ញុំគិតថាខ្លួនឯងពិបាកចាប៉ុន្តែដល់ទៅពេលឥឡូវនេះគឺលែងពិបាកដោយសារអីគេនៅពេលដែលយើងចេះទៅគឺយើងធ្វើអីក៏អត់ពិបាកដែរបងប្អូនណោះចាហើយអ្វីដែលសំខាន់ហ្នឹងនៅពេលដែលខ្ញុំចាប់ផ្ដើមធ្វើគឺខ្ញុំមានអារម្មណ៍ថាខ្ញុំសប្បាយចិត្តមែនតើនៅពេលដែលខ្ញុំធ្វើឲ្យមនុស្សជាទីស្រឡាញ់ផងខ្ញុំញ៉ាំហើយមានស្នាមញញឹមអញ្ចឹងគ្រួសារខ្ញុំទាំងអស់គ្នាមានតែប្រមាណអ្នកហ្នឹងបងប្អូនឃើញហើយហើយនេះគឺជាការធ្វើដោយដៃខ្ញុំផ្ទាល់តែម្ដងចាគឺធ្វើទៅគឺមានអារម្មណ៍ថាសប្បាយចិត្តមែនតើតែម្ដងចាតើឥឡូវនេះបងប្អូនចានាងខ្ញុំបានឆាទី2ហើយឆាទី1ហ្នឹងគឺឆាបន្លែសុទ្ធឆាទី2នេះក៏ឆាបន្លែដែរប៉ុន្តែលាយសាច់ត្រីអញ្ចឹងខ្ញុំអត់ប្រើសាច់ឈូកទេចាអញ្ចឹងគឺខ្ញុំប្រើសាច់ត្រីទេបងប្អូនខ្ញុំឆាជាមួយនឹងបន្លែអញ្ចឹងនោះកូនខ្ញុំអង្គុយចាំញ៉ាំតែម្ដងបងប្អូនឃើញហើយអញ្ចឹងដូចខ្ញុំបានផុំសឹមអញ្ចឹងចាផ្លាស់ប្ដូរពីស្ត្រីមុខចំនួនមកស្ត្រីមេផ្ទះប៉ុន្តែមិនមែនផ្លាស់ប្ដូរទេសូមបញ្ជាក់ណាបន្ថែមមុខរបរមួយទៀតបន្ថែមជំនាញមួយទៀតអញ្ចឹងណានេះបងប្អូនអើយអត់សូវចេះកាន់ហាន់បន្លែហាន់អីមកទាំងដុំតែម្ដងតែអ្វីដែលសំខាន់ហ្នឹងគឺថាអូយនិយាយថាឆ្ងាញ់ប្តីក៏ថាឆ្ងាញ់កូនក៏ថាឆ្ងាញ់អូយសប្បាយចិត្តណាស់បងប្អូនអូខេចាប់ពីថ្ងៃនេះទៅប្រហែលជាបងប្អូនឃើញខ្ញុំធ្វើវីដេអូធ្វើម្ហូបច្រើនតិចហើយពីព្រោះខ្ញុំយកពេលវេលានៅក្បែរកូនប្តីក្បែរប្តីគ្រូសាអីចឹងទៅហើយក៏យើងរកស៊ីខ្លះអីខ្លះចឹងទៅចានៅតែមិនចោលទេបងប្អូនហើយការងាររកស៊ីការងារលុយចូលចឹងណាអូខេបងប្អូនអរគុណគ្រាន់ថាឆ្លៀតពេលដើម្បីគួសារខ្លះអត់ធ្វើដូចពីមុនពេកពីមុនមកគឺថាបងប្អូនឃើញខ្ញុំហើយខ្ញុំជាមនុស្សម្នាក់ដែរវក់នឹងការងាររស់ស៊ីមែនតែនប៉ុន្តែឥឡូវនេះខ្ញុំឃ្លាការងារមកនៅចិត្តជួបជុំគ្រួសារខ្ញុំដើម្បីបង្កើនសុភមង្គលចាតោះឥឡូវនេះបងប្អូនអ្នកគ្នានឹងខ្ញុំបានឆារួចរាល់អស់ហើយចាស្ត្រីមេផ្ទះចាប់ផ្ដើមពីថ្ងៃហ្នឹងទៅហើយបងប្អូនចាអរគុណច្រើនបងប្អូនអ្នកគ្នាដែលស្រឡាញ់ចាគ្រួសាររបស់នាងខ្ញុំហើយនៅពេលនេះក៏សូមណែនាំ
បងប្អូនតាក់ទងជាមួយនឹងលេការពារកម្ដៅថ្ងៃដែលមានការពារល្អមែនទែនមានការផ្ដល់ជាតិទឹកនិងផ្ដល់សំណើមទៅលើស្បែកនិងផ្ដល់ជាតិសេរ៉ូមទៅលើស្បែកនៅពេលដែលបងប្អូនបានសាកប្រើជាមួយនឹង UV Sunscreen របស់នាងខ្ញុំនេះគឺជាប្រភេទ UV ដែលមានជាតិទឹកបងប្អូនចាប់ផ្ដើមលាបនៅលើស្បែកមុខភ្លាមចាមុខយើងដូចជាយកតកទៅលាបអញ្ចឹងពីព្រួយគេ Sunscreen របស់នាងខ្ញុំនេះគឺមានសារជាតិទឹកទឹកបងប្អូននៅពេលដែលញីទៅគឺមានជាតិទឹកតិចតែម្ដងដូចយើងយកតកញីនៅលើមុខណាទូនទីរបស់ Sunscreen នេះគឺការពារកម្ដៅថ្ងៃបានល្អផ្ដល់សំណើមនិងផ្ដល់ជាតិសេរ៉ូមទៅលើស្បែកហើយនឹងជួយបិទបាំងគេហៅថានឹងការពារកម្ដៅថ្ងៃបង្រួមរុនរោមចាហើយនឹងទប់ស្កាត់ផលិតផលផ្សេងផ្សេងក៏ដូចជាបាក់តេរីកុំឲ្យជ្រាបចូលស្បែកមុខយើងធ្វើឲ្យស្បែកមុខយើងខូចទូនទីបន្ទាប់មកទៀតគឺ BB cream ចា BB cream នឹងគឺមានទូនទីការពារកម្ដៅថ្ងៃដូចគ្នាហើយគាត់មានការពារបិទបាំងស្នាមអុចខ្មៅចាហើយជួយធ្វើឲ្យស្បែកមុខយើងនឹងស្អាតផូរផង់ម៉ាត់រលោងពេញមួយថ្ងៃតែម្ដងយើងប្រើមិនជាមួយនឹង Sunscreen គឺជួយការពារស្បែកមុខយើងនឹងធ្វើឲ្យស្បែកមុខយើងប្រសពឡើងក្លោម៉ាត់តែម្ដងបងប្អូនចាអ្វីដែលសំខាន់ហ្នឹងគឺយើងប្រើមិនពីរនេះចូលគ្នាស្បែកមុខយើងទាញតឹងឡើងមុខក្លោដូចករេតែម្ដងបងប្អូនធ្លាប់ជួបខ្ញុំនៅខាងក្រៅបងប្អូនឃើញស្បែកមុខខ្ញុំហ្មងតឹងក្លោតែម្ដងណាចាអញ្ចឹងអូខេបងប្អូនចាប្រើមិនពីរនេះចូលគ្នាតម្លៃពិសេសក៏ជូនបងប្អូនមួយទីបត្រឹមតែ $7 យក2 $12ចា